ែម្ដងបាទប្រិមិត្តគណៈពេលនេះជន់រងគ្រោះគាត់នៅទីតាំងកន្លែងកថាគាត់កើតទុកមិនសុខចិត្តបាទរោគដែលសារពោះមានជួយឲ្យសុខស្រាយដើម្បីឲ្យអ្នកអនុវត្តច្បាប់ទាំងអស់ជួយឲ្យជួយដោះស្រាយរឿងនេះជូនគាត់បាទប្រិមិត្តនៃក្រុមការងារយើងធ្វើការសុខស្រាយផ្ទាល់អំពីករណីហិង្សាបាទប្រិមិត្តឥឡូវយើងបន្តិចទៀតយើងចាំជួបជាមួយបងប្រុសដែលត្រូវគេវាយបាទប្រិមិត្តយើងស្ដាប់ដំណើរតាមតងទាំងអស់គ្នាបងនេះមិនគេវាយគោកគេមកម៉ាត់ទេបងជួយបងអីកណ្ដាលដើមតឹងថាករណីដែលហត់តា3ម៉ោងនេះមិនជុំមកម៉ានដែរបងជុំមក5ជាងបងមក5ជាង3ម៉ានអ្នកម៉ានអ្នកដែរបងពីអ្នក3ម្នាក់2អ្នក3ម្នាក់បាទហើយនឹងបងថាខ្ញុំដល់រួចហើយបាទបាទហើយសម្បត្តិតិចលោកថាម៉េចដែរលោកថានឹងតាមចាប់ខ្លួនបាទតាមចាប់ខ្លួនហ្នឹងបាទអញ្ចឹងមកតាមព័ត៌មានបឋមបងអ្នកដែលវាយហ្នឹងមានស្គាល់ឈ្មោះគាត់ដែរបងស្គាល់បងស្គាល់ឈ្មោះអីបងមួយម្នាក់ទៀតឈ្មោះណាវ៉ាត់ប៉ុន្តែតកូនឯណាវ៉ាត់គឺអត់ដឹងទេបាទណាវ៉ាត់ណាបងបាទបាទហើយទូនាទីគាត់រងថ្ងៃក៏ធ្វើការដែរបងនិយាយបងបងតាមទីនេះបងតាមទីនេះបាទហើយបងបងធ្វើយ៉ាងម៉េចដែរបាទជាធានាការយ៉ាងម៉េចហើយដើម្បីចាប់ជនដៃដល់នោះបាទគាត់ទៅតាមផ្លូវតាមដែរបងណាបាទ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 ទទួលអបអរចាត់កិច្ចការបងបានជួយអំដាក់គុំឬថាអាយុធពរអាយុធពរបងណាដល់ពីអាយុធពរបាទគាត់ថាធ្វើមិនលឿនទេតែតាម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 ថ្ងៃណាក៏យកមកតាមដែរបាទបាទមុនមកធ្លាប់មានអត់ទោឲ្យគ្នាទេបងបាទអត់មានទេអត់មានទេហ៎ហើយបងដែរស្គាល់គាត់មុនមកទេបងស្គាល់ស្គាល់មុនបាទផងដែរតែថាយើងទៅតាមការជួបគ្នានឹងដល់ទេបងថាមុនមកដូចគេយើងតែតែស្វាគមន៍គ្នាមិនចឹងបាទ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 ហើយវាយវាយបងវាយប្រមាណដៃប្រមាណជើងវាយច្រើនដៃបាទច្រើនដៃហើយបាទបាទហើយលៀមលៀមនោះក៏មានសមត្ថកិច្ចអាជ្ញាធរយើងហើយចុះមកធ្វើរដ្ឋបាលដែរបងបាទបាទបងមានអីលើកឡើងបន្ថែមបន្តក៏បន្ថែមបងអាចនិយាយបានបងម្នាក់ទៀតតែមានមានឡើងមានឡើងបាទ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 ហើយជាបន្ទាប់មកគង់ទៅក្នុងបោបងខ្ញុំមើលដល់អាយដមក្នុងការឲ្យលោកគូមានការចាប់ខៃគ្រូទៅធ្វើបើសិនជាគាត់ជីកងកម្លាំងពិតមែនមិនគួរណាឲ្យគាត់ប្រើប្រាស់ពើសាលោកជីវរដ្ឋបែបនេះទេបាទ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 យើងយើងកំប្រោទូនីតិជីកងកម្លាំងសម្បត្តិកិច្ចឲ្យយកមកជីកងជីវរដ្ឋប្រើពើសាលើបង្គោលជីវរដ្ឋទៀតត្រូវទេក្នុងនាមមន្ត្រីអនុវត្តច្បាប់គឺបំរើជូនជីវរដ្ឋបាទមិនមែនជាសបាយជីវរដ្ឋបាទបាទជាដាច់ក្រុមជីវរដ្ឋទេបាទយើងមកខែរត់ការរត់បាទបាទបាទបងខ្ញុំលើកឡើងបន្តទៀតបាទគាត់ហាងតែខ្ញុំគាត់ជាមីងនេះគាត់តែមានហាងគេជាបាទបងបងបាទបងមានហាងតែគាត់ជាមីងមួយយ៉ាងណាបាទបងបងដឹងពីទូនីតិរបស់គាត់ទេបងបាទខ្ញុំអត់បានដឹងទូនីតិរបស់គាត់ទេប៉ុន្តែគាត់មានការនៃហាងខ្លួនឯងមានការសមត្ថកិច្ចនេះដែរបាទបាទគាត់ថាគាត់ថាគាត់សមត្ថកិច្ចខាងព្រំដែននេះបាទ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 តែខាងណាគេបានបានតែបាទបាទបានគាត់ថាតាមរបស់ប្រទេសបាទអញ្ចឹងបន្តពីការប្រើប្រាស់ពលសាមកមកហើយឡើងទៅបាត់ណាបាទតែពេលតែតាមតង់បីខ្ញុំហើយបានប្រហែលទៅបាត់ហើយឡើងរបស់បាត់ទៅបាទតែពីរនេះណាបងបាទតែពីរហើយ
អត់បានសមាជិកយើងគាត់ស្នើថាគាត់ដាក់យ៉ាងម៉េចដែរគឺថាយើងទៅដាក់ពីម្ដងបាទគាត់ជិះជាការតាមគាត់មានជាការតាមចាប់ហ្នឹងបាទយើងបងជួយឲ្យក្នុងសង្ស័យដើម្បីឲ្យដឹកបុគ្គលនោះឲ្យជួយដោះស្រាយតាមទីការផងបាទណាបាទយើងខ្ញុំជាអ្នកតាមព័ត៌មានមានសង្ស័យជួយឯកឧត្តមជាស្នងការឯកឧត្តមក៏ដំរីឯជួយរិទ្ធបាទអភិស្នងការនឹងជាស្នងការក៏បារីទីភ្នំពេញបាទលោកមានជាការចំពោះជួយដៃដល់ដែលពីតាមប្រាប់ពងសាលើបងហើយតិចនោះបាទធម្មតាបាទបាទបាទហើយបងមានកិច្ចសន្មតមានបងជួយការផ្សព្វផ្សាយនេះដល់ដល់ហើយបាទខ្ញុំបាទបងឲ្យបាទបាត់កិច្ចតាមចាំគូរបស់បាទទៅមកដល់ផ្សាយលើព្រាមបាទពួកខ្ញុំមិនសង្កត់ទេពួកខ្ញុំបាច់ដែរបកកើតមកមិនឲ្យអ្នកណាមកវាយព្រីព្រីទេបាទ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 តែឲ្យសន្មតបាទបាទបាទឥឡូវប្រិមិត្តគួរតែកជនបាទនេះគឺតាមអាចារ្យមានតកង់តាក់ស៊ី2នាក់ហើយប្រើតាមបឋមបងប្អូនរីកាមកនោះគឺថាប្រើទូរនទីជាសមាជិកទៅទៀតដែលទៅវាយលើបងប្រុសដែលបងប្រុសខាងលើណាប្រិមិត្តនេះយើងមិនដឹងទេយើងធ្វើការផ្សព្វផ្សាយជូនប្រទេសយើងមានច្បាប់បាទហើយខ្ញុំសង្កេតថាលោកឯកឧត្តមសង្ការក៏ដូចជាលោកអធិការខណ្ឌភិនជ័យបាទលោកដូចជាមេប៉ុសបាទប្រិមិត្តក៏ដូចជាមេប៉ុសសម្រាប់ក្រោមបាទលោកជួយមានវិធានការជំរុញដើម្បីចាប់ជនដៃដល់បាទមកធ្វើការសាកសួរនាំក៏ដូចជាកសាងសំណុំរឿងទៅតាមវិធានការបាទប្រិមិត្តខ្ញុំផ្សាយនេះខ្ញុំមិនទៅកាន់ជើងខាងណាលើខាងណាទេខ្ញុំយោងតាមពីជនរងគ្រោះទាំងអស់ជនរងគ្រោះក្នុងបើខ្ញុំផ្សាយបាទខ្ញុំផ្សាយបាទប្រិមិត្តជនបាទព័ត៌មានយើងនៅឈរចំណុចក្រុមកណ្ដាលដើម្បីយកតាមប្រភពទីទីទាំងសងខាងបាទយើងមានផ្សាយបាទប្រិមិត្តគណៈព្រីដែរប្រិមិត្តចុងក្រោយបងសូមអរគុណទៅប្រិមិត្តទីតានិជនយើងក៏ដូចជារដ្ឋត្រីទៅរដ្ឋត្រីតែគាត់ប្រព័ន្ធឲ្យជួយពង្រឹងឲ្យទៅការដោះស្រាយជំងឺជំងឺរបស់ប្រជាពលរដ្ឋបាទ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 អរគុណតាមណាបាទអរគុណបាទអរគុណណាប្រិមិត្តគណៈព្រីដែរវត្តមានខ្ញុំបាទទេដែលនឹងបញ្ចប់ការឡាយតែប៉ុណ្ណេះបាទរដ្ឋការតាមដានពីការ cycle ที่จะเอาเก็บเอ็กซ์โอ้ขอบคุณ